ម្ដេចតេជោហ៊ុនសែនអបអរសាទរលឹមតិចមេងម្ចាស់ពាន Cambodian Idol រដូវកាលទី4ភ្លាមៗក្រោយពីប្រកាសលទ្ធផលនៃការប្រឡងចម្រៀងពានរង្វាន់ Cambodian Idol នៅយប់ថ្ងៃទី28ខែសីហាឆ្នាំ2022សម្ដេចតេជោហ៊ុនសែនក៏បានចូលរួមអបអរសាទរជ័យលាភីម្ចាស់ពានលឹមតិចមេងនៅលើ Facebook សម្ដេចតេជោហ៊ុនសែនបានបង្ហោះសារនិងរូបថតរបស់លឹមតិចមេងហើយសរសេរថាសូមអបអរសាទរចៅលឹមតិចមេងទីបំផុតជ័យជំនះត្រូវបានលើអ្នកឈ្នះក្នុងកម្មវិធីប្រឡងចម្រៀងនៅយប់ថ្ងៃទី28ខែសីហានេះសម្ដេចតេជោហ៊ុនសែនបានឧបត្ថម្ភដល់បេក្ខជន Top 4ទាំង4រូបដោយម្នាក់ទទួលបានទឹកប្រាក់6លានរៀលក្រៅពីថវិកាឧបត្ថម្ភរបស់សម្ដេចតេជោបេក្ខជនទាំង4រូបដែលចូលមកដល់វគ្គផ្ដាច់ព្រាត់នេះក៏ទទួលបានការឧបត្ថម្ភជាថវិកានិងស្រាបៀរយ៉ាងច្រើនទៀតផងដែរសូមរំលឹកថាក្នុងវគ្គផ្ដាច់ព្រាត់នៃកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី4នាថ្ងៃទី28ខែសីហាឆ្នាំ2022នេះគឺបេក្ខជនលឹមតិចមេងអាយុ25ឆ្នាំមកពីខេត្តកំពង់ចាមបានក្លាយជាម្ចាស់ជ័យលាភីលើកពានហើយលទ្ធផលនេះបានមកពីការបោះឆ្នោតគាំទ្ររបស់មហាជនតាមប្រព័ន្ធទូរស័ព្ទក្នុងពេលបង្ហាញសមត្ថភាពដែលផ្សាយផ្ទាល់តាមទូរទស្សន៍និង Facebook នាយប់ថ្ងៃអាទិត្យទី28ខែសីហានេះយើងសង្កេតឃើញបេក្ខជនដែលលេចធ្លោនិងទទួលបានការគាំទ្រភ្លុកទឹកភ្លុកដីដោយបាក់ទំនប់មិនថាអ្នកទស្សនាផ្ទាល់ឬតាមគេហដ្ឋាននោះទេគឺបេក្ខជនលឹមតិចមេងដែលមានចំនួនអ្នកមើលក្នុងការ Live រហូតដល់ 518K រីឯអ្នកទស្សនាផ្ទាល់នៅទីនោះស្ទើរតែ 100% ទៅហើយដែលជាអ្នកគាំទ្របេក្ខជនវ័យក្មេងតូចច្រឡឹងស្នាមញញឹមមានមន្តស្នេហ៍មកពីខេត្តកំពង់ចាមរុកនេះក្នុងរាត្រីដ៏អស្ចារ្យនេះដែរតិចមេងបានលើកយកបទចម្រៀង3បទមកបកស្រាយដែលមានចំណងជើងថាថ្ងៃដែលយើងបែកគ្នាមានជាតិក្រោយទៅណាទៅទៅយូរយ៉ាងណាក៏ចាំសូមបញ្ជាក់ផងដែរថាបេក្ខជន4រូបដែលឡើងមកប្រកួតវគ្គផ្ដាច់ព្រ័ត្រនាយប់ថ្ងៃទី28ខែសីហានេះរួមមានបេក្ខជនតូចច្រឡឹងស្នាមញញឹមមានមុនស្នេហ៍លឹមតិចមេងមកពីខេត្តកំពង់ចាមលោកគ្រូប៉ែតសម្បូរស្នេហ៍សឹមច័ន្ទពលឺមកពីខេត្តតាកាវកំឡោះរុះរាយនាងដាវីនមកពីខេត្តកំពង់ស្ពឺនិងបេក្ខជនថុលសុភិតិមកពីរាជធានីភ្នំពេញ